មហាមហាគ្នាបាទសម្រាប់តែទីសំពល់នេះក៏មិនទៅជាទៀតបាទខុសសោះទីទេបាទខ្ញុំសូមសក់ហើយឡាយស្អាតទៀតបាទសូមគ្រប់ទាំងអស់អនុញ្ញាតបាទជម្រាបសួរដល់បងប្អូនបាទបាទមកគោក្រហមគឺកងសម្ពោបាទប្រិមត្តហើយបងគោខៀវបាទនិមិត្តពីរយៈ5សម្រាប់ជម្រាបជូនដល់អ្នកណាឲ្យមើលតែដល់បាយអស់បាទបាទតែនេះជូនសម្ហាចាំមើលដល់ពេលរកផ្ទះជើងរៀងរូបីបាទមានអ្វីថ្មីបង្ហាញជូនបងប្អូនយើងទៅប្រាក់កំពុងទៅរំយ៉ាង840រៀលបាទ200ដុល្លារអាយ៉ាទៅរកផ្ទះជើងគុំគ្នាបាច់នេះបងជឿថាក្រោមប៉ុន្តែចាក់ពីដល់ជឿជឿមានបញ្ហាទេបាទចារិច្វេរបស់បាទនិមិត្តបាទចាំបាទជឿមានបងប្អូនយើងឯកបងប្រមិត្តនេះបងឆៃក៏ប្រមិត្តតាមរយៈកាលហើយបាទរកការជួយតែស្ញាក់បាទបានបាទបាទបែកសមត្ថបាទចន្លោះមិនបានពីគ្រាន់តែជាប្រាក់គាត់ទេបាទបាទដល់ទូកាបាទតាមការទទួលវិញនៅប្រទេសទីតោតាដៃរបស់មហានិមន្តយាត្រាចូលពិភពសមូរៀបឆ្លាប់យ៉ាងណាទីណៃជំនួយរួមផងជាចាំបាយសាត់អតិបានអាចរត់ទទួលរៀបរបស់មហានិមន្តនេះរបស់មហានិមន្តយ៉ាងទុគ្នាយុទ្ធកាជុំគុំរបស់បាននេះមកណែគ្រាមកខ្លាញ់នេះបាននេះមិនកាច់បោះហាក់ទៅក្នុងនោះមួយបងសបខាយឡាក់ដល់ចាក់ដល់របស់បាននេះមកនេះចាក់ដល់របស់គុំរបស់ណែចាក់ចាក់ជុំគុំហាក់ទៅក្នុងនោះរបស់បាននេះមកតាមណែតរសបតែគូជុំជិះជុំគុំបងអានិមិត្តបងអានិមិត្តជុំទៀតបាទគុំសមោហាក់បែកក្រោយបែកជាបែកក្រោយហើយបាទគុំសមោបាទអានិមិត្តដែលនិយាយត្រង់ហើយនេះជុំគុំបាទជុំគុំបងអានិមិត្តអូបាទអាចរបស់អានិមិត្តអាចទៅក្នុងក្នុងហើយតតប្រែរបស់គុំសមោគុំរបស់បានមកជូនបងតំណាងនៅវេលឆ្ងាយណាស់បាទសម្រាប់ទីទី2បាទចាំបងប្អូនទូក្រានរបស់បាទឆែកបាទសូមការសៀងតាមមួយជីវិតតទៀតបាទចាំទទួលរីមរបស់គុំដំបូងអូបាទហាក់នឹងបានបាទឆ្លងវាហាបាទមិនបាច់ទេគ្រៀបជាប់ជំគុំរបស់បាទបានមកបាយបាទហើយមកមួយឱកាសបាទក្លេគឺងាយស្រួលបាទព្រោះច្បាប់នៃការប្រគល់របស់ម៉ាវ៉ៃគឺអាចក្លេបានអាចក្លេបានបាទហើយមិនដូចជាបានដាក់ពួរទៅទីទេបាទបាទសាស្ត្រាយសាស្ត្រាយក្រោយ
ជូនសូមផងផលិតផលជូនទាំងអស់បាទសូមអបអរសាទរដល់កីឡាករ Vladimir